ម្ដាយយើងអត់មានពីរទេម្ដាយយើងមានតែមួយទេឥឡូវពេលនេះគាត់នៅឈរបានគាត់នៅលើកដៃសំពះសុំឲ្យកូនកូនមកនឹករលឹកយកចិត្តទុកដាក់ជាមួយគាត់បានចុះបើតិចទៀតលែងមានវត្តមានគាត់ទៅសួរថាមានឱកាសណាចង់ជួបមុខម្ដាយចង់ហៅម៉ាក់ទៀតអស់ហើយអស់ឱកាសហើយលែងមានទេទាំងខ្ញុំទាំងគេម្ដាយយើងអត់មានពីរទេមានតែមួយសង្ឃឹមថាវីដេអូនេះផ្សាយទៅហើយកូនកូនគាត់ទាំង11នាក់នឹងត្រឡប់មកយកចិត្តទុកដាក់ជាមួយគាត់វិញឱកាសចុងក្រោយអត់មានយូរទៀតទេអត់មាន10ឆ្នាំ10 20ដងទេ10ឆ្នាំមានតិចដងមែនតើបងប្អូន សួរមើលថាអាយុគាត់ប៉ុន្មានហើយអាយុ78ឆ្នាំហើយសួរថានៅមាន10ឆ្នាំប្រហែលដងទៀតមិនដឹងថា10ឆ្នាំ20ឆ្នាំឬមួយប៉ុន្មានឆ្នាំទៀតបាទអញ្ចឹងគាត់ចាស់ខ្លាំងហើយមានជំងឺទៀតនេះអញ្ចឹងកូនកូនទាំងអស់គ្នាទាំង11នាក់សូមមេត្តាយកចិត្តទុកដាក់ជាមួយគាត់ផងបាទដឹងថាកូនកូនទាំង11នាក់មានជីវភាពមិនសូវធូរធារយ៉ាងណាក៏ដោយបាទទឹកប្រាក់បន្តិចបន្តួចជាទឹកចិត្តរបស់កូនកូនចំពោះម្ដាយបាទយកចិត្តទុកដាក់និងខ្វាយខ្វល់ពីម្ដាយលើកចុងក្រោយទៅបាទកុំឲ្យហួសពេកឲ្យសោះ ខ្ញុំលក់ដូរទូលឡើងទៅពេកក្បាលលក់ចិញ្ចឹមកូនកូន5ទៅរៀនកូន5នៅផ្ទះខ្ញុំវេទនាណា តន់មេឃភ្លឺ ខ្ញុំស្រឡាញ់ទាំងអស់កូនស្រឡាញ់អាណិតកូនទាំងអស់អត់ឲ្យកូនពិបាកទេមកដល់ឲ្យកូនហូបបាយឆ្អែតឆ្អែតហើយប៉ាត់សួរកូនទៀតកូននៅដល់ពេលម៉ែរកអត់កើតកូនឯងចាំម៉ែផងណានាំគ្នាឆ្លោចបាត ដល់ពេលចុងក្រោយបាយ ចុងក្រោយអត់ទេ ចុងក្រោយអត់បានចាំម្ដាយទេឥឡូវទឹកភ្នែកម្ដាយស្រក់សួរថាអឺកូនកូន11នាក់នេះសួរថាសំពាយទឹកភ្នែកម្ដាយរួចអត់ហេតុអីក៏មិនបានសងគុណដល់អ្នកមានគុណតាំងឬមួយចង់ឲ្យឱកាសនេះវាហួសទៅចង់ឲ្យមេឃភ្លឺខ្លាយជាងងឹតទៅបានដឹងថាអូស្ដាយក្រោយឬមួយក៏តតែកូនយើងនោះធ្វើដាក់យើងអញ្ចឹងដូចធ្វើដាក់ម្ដាយយើងនេះបានយើងដឹងខ្លួនបាទកុំឲ្យហួសពេលអីសោះណាសង្ឃឹមថាកូនកូន11នាក់បាទឃើញវីដេអូនេះហើយបាទមានចិត្តសន្តោសប្រណីចេះដឹងគុណឲ្យពុកម្ដាយចេះដឹងគុណអ្នកមានគុណរបស់យើងមកមើលថែគាត់ជាលើកចុងក្រោយទៅឥឡូវជូនថាវិការអម50000នឹងជំរាបសួរប្រិយមិត្តរបស់គឹមស្រុនញូននៅថ្ងៃទី27ខែឧសភាឆ្នាំ2025ខ្ញុំបាទគឹមស្រុនកំពុងតែមានវត្តមានស្ថិតនៅក្នុងភូមិស្វាយអាចឃុំស្វាយអាចស្រុកសំពៅមាសខេត្តពោធិ៍សាត់មានឈ្មោះអីដែរ ខ្ញុំនួនទូច មានបញ្ជនប៉ុន្មានហើយ អាយុ78ឆ្នាំ 78ឆ្នាំ ចា អមមានកូនប៉ុន្មានអ្នកដែរអម កូនខ្ញុំរស់រាល់ថ្ងៃ11កូនខ្ញុំ13តែស្លាប់អស់2តែកូនអត់គិតខ្ញុំទេ អញ្ចឹងរាល់ថ្ងៃនេះនៅ11នាក់ ចានៅ11នាក់ពេលខ្ញុំអត់ខ្ញុំទៅសុំកូនកូនថាឲ្យខ្ញុំថាមិនគុំសុំកូននោះឯកូនបន្ទោសអត់ឲ្យទេអត់ឲ្យលុយឲ្យខ្ញុំដើរសុំកូនគ្រប់គ្នាតែគេអត់ឲ្យយើង អមបាទហើយកូនអមគាត់ធ្វើការងារអីដែរជីវភាពគាត់ធូរធារអត់ គេខ្លះធ្វើជាងដែកខ្លះនៅស្វែងអាត់នេះលក់តកកគេលក់តកកកូន អញ្ចឹង ចា គាត់ដែរផ្ដល់ថវិកាជូនដល់អមស្រីអត់ យូរយូរគេឲ្យ10000 10000ទេ ចា ប្រហែលថ្ងៃទៅឲ្យ10000ណា កន្លះឆ្នាំអីហ៎កូនហើយពេលចូលឆ្នាំឡើងគេជូនម្នាក់20000 កន្លះឆ្នាំអីបានមកជូន10000អីហ្នឹង ចា អូយមិនចឹងហើយគាត់អត់ខ្លាចអមចាស់ជរាអញ្ចេះនៅតែឯងខ្លាចមានហានិភ័យឈឺថ្កាត់អីអត់មានបណ្ណាគេជួយមើលយើង អត់ទេកូនអើយអត់មានទេនឹងរាល់ថ្ងៃខ្ញុំចាំមន់លក់មន់ទៅទិញថ្នាំលេប អត់មានជំងឺដែរអម ខ្ញុំទឹកនោមផ្អែមហើយលើសឈាម ទឹកនោមផ្អែមលើឈាមទៀត ចាហើយដៃជើងឈឺ កូនកូនអីក៏ដាច់ចិត្តម៉េះបងប្អូនអើយបាទទេអ្នកម្ដាយបកគាត់ទេបាទចាស់ជរាអើយមានបញ្ជនមិញ78ហ៎ ចា 78ឆ្នាំបងប្អូនទាំងគ្នាបាទហើយកូនកូនរបស់គាត់មានរហូតដល់11នាក់បាទ13នាក់តែស្លាប់អស់2នាក់នឹងនៅដល់11នាក់11នាក់ហ្នឹងនៅរាល់ថ្ងៃនេះរកស៊ីរៀងខ្លួនហ្នឹងទៅមានប្តីប្រពន្ធអស់ទៅ ចា អូយហើយអីក៏គាត់អត់មានគិតគូរដល់អមស្រីចឹង អត់គេអត់គិតទេគេមិនដែលមកអើតយើងផង អញ្ចឹង ចានោះបានក្មួយនៅក្បែរហ្នឹងគេហុចបាយរាល់ថ្ងៃ អញ្ចឹង ចា អើយហើយចុះអមស្រីនៅដីនេះដីរបស់អមផ្ទះរបស់អមក៏មិនដែរ ដីដីនឹងពីមុនដីខ្ញុំតែខ្ញុំចែកឲ្យកូនដល់ចែករួចទៅគេលែងមកគេលែងគិតយើង អញ្ចឹង ចា ចែកឲ្យកូនហើយអស់ហើយចឹង ចាចែកឲ្យអស់ហើយ ចែកឲ្យកូនណាដែរកូនទីប៉ុន្មានដែរ កូនបន្ទាប់ពៅ បន្ទាប់ពៅ ចា កូនស្រីកូនប្រុស កូនប្រុស កូនប្រុសគាត់មានប្រពន្ធនៅ មានកូនពីរ មាន គេនៅអីស្វាយហ៎ គាត់ប្រហែលថ្ងៃបានមកមើលអមស្រីម្ដង អឺពេលចូលឆ្នាំអញ្ចឹងគេមកមួយថ្ងៃអីចឹងទៅតែឆ្នាំនេះគេអត់មកទេគេជូនយើងដេញ100000នឹងផ្ញើតាមគេមកទេ អញ្ចឹង ចា ចុះអមបានរាល់ថ្ងៃបានអីពិសាទៅចឹងដល់ ខ្ញុំជួនកាលខ្ញុំលក់មាន់ទៅជួនកាលប្អូនមិញហ្នឹងនៅក្បែរហ្នឹងគាត់យកបាយមកឲ្យព្រឹកមិញហ្នឹង អូ ចា អញ្ចឹងគាត់កំពុងពិបាកអីតែគាត់នៅមានទឹកចិត្តជួយដល់ ចា ទៀត ចាជួយគាត់ជួយខ្ញុំគាត់យកបាយឲ្យខ្ញុំរាល់ថ្ងៃ អញ្ចឹង ចារាល់ថ្ងៃ ហើយអមបានមន់មកពីណាហើយមន់ហ្នឹងបើលក់អស់ទៅបានអីលក់ទៀត ខ្ញុំអត់អត់លក់ឲ្យអស់ខ្ញុំទុកតពូជបើអូនចង់ដឹងខ្ញុំដាក់អង្គឲ្យមន់មកមើល អញ្ចឹង ឲ្យអូនមើល មន់ ចា ច្រើនឯមន់ ចាំមើលខ្ញុំយកអង្គឲ្យមន់ អូយបងប្អូននេះអ៊ំស្រីបាទអ៊ំស្រីគាត់ចាស់ជរាណាគាត់អាយុ78ឆ្នាំហើយមានកូនរហូតដល់11នាក់ប៉ុន្តែកូនរបស់គាត់អត់សូវបានយកចិត្តទុកដាក់ជាមួយគាត់ទេមិនមែនថាមិនផ្ដល់លុយកាក់សោះទេផ្ដល់ដែរផ្ដល់តិចតួចមែនទែនហើយអត់ដែលសូវយកចិត្តទុកដាក់ជាមួយនឹងអ៊ំស្រីអ៊ំស្រីនៅផ្ទះសង្កសីនេះដល់តូចនេះនៅតែឯងបងប្អូនទាំងគ្នាហើយយើងអ្វីសំខាន់យើងបារម្ភបាទយើងបារម្ភថាខ្លាចតែគាត់មានជំងឺឈឺថ្កាត់អីសួរថាអ្នកណាទៅមកជួយសង្គ្រោះគាត់តាន់បើគាត់ចាស់ដែរណាបងប្អូនបាទហើយគាត់មានជំងឺជាប់ខ្លួនទៀតបាទមានទាំងទឹកនោមផ្អែមមានទាំងលើសឈាមអ៊ំ បាទទឹកនោមផ្អែមឲ្យលើឈាមទៀតហើយគាត់ចិញ្ចឹមមាន់នេះបងប្អូនបាទចិញ្ចឹមមាន់នៅតែឯងនេះបងប្អូននេះអាណិតគាត់មែនតើនេះបាទចេះសង្ឃឹមថាកូនកូនរបស់គាត់ឃើញវីដេអូនេះហើយបាទជួយដល់គាត់ផងជួយមកមើលថែគាត់ផងតន់គាត់នៅមានកម្លាំងអាចឈរបាននិយាយជាមួយកូនកូនជាមលុបដល់កូនកូនអញ្ចឹងក៏មិនដែរបដ ாய் បាទឪពុកគេឪពុកយើងម្ដាយគេម្ដាយយើងបាទដូចអំស្រីអញ្ចឹងគាត់ចាស់ចរិយាណាស់ហើយនេះគាត់ចិញ្ចឹមមាន់ចិញ្ចឹមអីនេះដើម្បីបន្តពូជអញ្ចឹងទៅពេលណាគាត់អត់លុយខ្លាំងអញ្ចឹងទៅគាត់យកមាន់ហ្នឹងទៅលក់ទៅបាទហើយមាន់មួយលក់បានប៉ុន្មានទេអំស្រី ចាលក់បានមួយ10000 15000 អញ្ចឹង ចា1គីឡូគេគិត15000ឲ្យ បើសិនជា10000 15000ហ្នឹងអ៊ំយកទៅទុកទិញម្ហូបអីចឹងបានប៉ុន្មានថ្ងៃដែរ ទិញខ្ញុំហូបដូចថារាល់ថ្ងៃខ្ញុំដាំមួយកំប៉ុងចឹងទៅជួនកាលខ្ញុំក្តៅហូបបាន2ថ្ងៃព្រោះខ្ញុំហូបតិចតិចពេលណាខ្ញុំឈឺខ្លាំងខ្ញុំអត់ទៅហើមឲ្យងាប់តែខ្ញុំវាមិនងាប់ កុំគិតចឹងអ៊ំខ្ញុំផ្សាយទៅគេឡូវមានបងប្អូនសប្បុរសជនជួយ ចា បងប្អូនទាំងគ្នាអើយអាណិតអ៊ំស្រីមែនតើនេះម្ដាយណាដែលមិនស្រឡាញ់កូនម្ដាយណាមិននឹកកូនចង់ឲ្យកូនមកមើលថែចង់ឲ្យកូនមកយកចិត្តទុកដាក់ជាមួយម្ដាយប៉ុន្តែបែរជាកូនមិនបានខ្វាយខ្វល់ពីម្ដាយសួរថាអារម្មណ៍ជាម្ដាយនេះគាត់មានអារម្មណ៍តូចចិត្តនិងពិបាកចិត្តយ៉ាងណាបងប្អូនឯងគ្រាន់តែសភាពគាត់ខ្លះខ្លះហ្នឹងគឺគាត់ហូរទឹកភ្នែកស្រក់តាំងមិនដឹងខ្លួនព្រោះគាត់មានអារម្មណ៍ថាខកចិត្តនិងតូចចិត្តខ្លួនឯងមានកូនដែរប៉ុន្តែកូនអត់បានយកចិត្តទុកដាក់ដូចគេអញ្ចឹងអ៊ំស្រីអ្នកចិត្តខាងអីគេមានកូនមានអីឃើញគេមានកូនមកយកចិត្តទុកដាក់ម្ដាយគេអត់ គេគេកូនគេគេយកចិត្តទុកដាក់ខ្ញុំឃើញខ្ញុំសក់ទឹកភ្នែកកូនគេតែពីរនាក់គេគិតម៉ែគេចុកខ្ញុំកូនច្រើនមិនអត់មានគេគិតខ្ញុំអញ្ចឹង បាទខ្ញុំជុំអ៊ំកុំឲ្យពិបាកចិត្តព្រោះអ៊ំចាស់ដែរហើយបាទសង្ឃឹមថាបងប្អូននឹងឃើញហើយជួយអ៊ំបាទអ៊ំបងប្អូនឃើញនេះសក់គាត់ឡើងស្កូវអស់ហើយគាត់ចាស់ខ្លាំងណាស់បងប្អូនបាទហើយខ្ញុំឆ្ងល់កូនកូនគាត់ដែរនេះក្នុងរឿងរ៉ាវរឿងគ្រួសាររបស់អ៊ំស្រីនេះគឺគាត់អ៊ំស្រីអ្នកបញ្ជាក់មកថាកូនគាត់អត់បានយកចិត្តទុកដាក់មួយគាត់បានមកមើលថែគាត់មកនៅដល់កម្លាំងចិត្តគាត់បដែបដោយគាត់នៅតែឯងអញ្ចឹងណាបងប្អូនវាហានិភ័យខ្លាំងមែនតើថាបើសិនជាគាត់ឈឺថ្កាត់ឥឡូវនេះក៏កំពុងតែមានជំងឺទឹកនោមផ្អែមផងលើឈាមផងហើយចុះបើសិនជា ថ្ងៃណាសុខភាពគាត់ទ្រុឌទ្រោមខ្លាំងដែលពេលខ្លះខ្យល់ខ្លាំងអីចឹងនៅម្នាក់ឯងសួរថាអ្នកណាមកជួយសង្គ្រោះគាត់តាន់ទៅគ្រោះថ្នាក់មែនតើតាន់នៅមេឃភ្លឺបាទតាន់នៅមានឱកាសកូនកូនទាំង11នាក់សំណូមពរឲ្យបងបងឬក៏បងប្អូនជាកូនរបស់អ៊ំស្រីនេះទាំង11នាក់នេះមេត្តាយកចិត្តទុកដាក់ជាមួយគាត់ផងទៅកុំឲ្យហួសពេលណាព្រោះដោយសារម្ដាយយើងមិនអាចមានពីរទេម្ដាយមានតែមួយទេមានមួយជីវិតគឺមានម្ដាយតែមួយគត់បាទដែលជាដំណក់ឈាមដែលគាត់ផ្ដល់ដំណក់ឈាមឲ្យយើងនេះដែលយើងមានកម្លាំងមានជើងមានដៃមានរូបរាងស្អាតបាតមានលុយកាក់មានប្រពន្ធកូនមានគ្រួសារផ្សេងផ្សេងហ្នឹងដោយសារតែមានវត្តមានអ៊ំស្រីនៅក្នុងថ្ងៃនេះទើបមានយើងទាំងអស់គ្នាអញ្ចឹងហើយកុំដាច់ចិត្តជាមួយអ្នកមានគុណយើងឲ្យសោះបាទអញ្ចឹងអ៊ំមានអីផ្ដែផ្ដាំទៅកូនកូនរបស់អ៊ំស្រីឲ្យមកជួយមើលថែយកចិត្តទុកដាក់ជាមួយអ៊ំស្រីដោយសារអ៊ំស្រីលំបាកអីខ្លះអ៊ំស្រីរៀបរាប់ទៅ កូនឲ្យគេមិនគិតខ្ញុំទេទោះបីខ្ញុំទៅប្រាប់គេថាអត់យ៉ាងណាក៏គេមិនគិតដែរខ្ញុំអស់ការនិយាយទៀតហើយរាល់ថ្ងៃខ្ញុំទ្រាំថាខ្ញុំស្លាប់ថ្ងៃណាក៏ស្លាប់ទៅខ្ញុំលែងខ្វល់ហើយអត់មានអ្នកណាមកសួរថាខ្ញុំឈឺតើម៉ែឈឺអត់ម៉ែសុខទុក្ខយ៉ាងណាអត់ម៉ែមានអីហូបអត់អត់មានអ្នកណាសួរខ្ញុំទេ ដាច់ចិត្តមែនអាណិតគាត់មែនតើនេះអារម្មណ៍ជាម្ដាយចង់ឲ្យកូនកូនយកចិត្តទុកដាក់ពេលដែលគាត់ចាស់ទៅគាត់ចង់ឲ្យកូនក៏ដូចជាសង្ឃឹមថាកូននឹងមកនៅក្បែរគាត់ផ្ដល់កម្លាំងចិត្តឲ្យគាត់ដើម្បីថាម៉ែទោះជាម៉ែឈឺយ៉ាងណាក៏ដោយម៉ែត្រូវប្រឹងរកបន្តទៀតបាទហើយចុះពេលនេះបងប្អូនខ្ញុំនិយាយខ្ញុំអួខ្ញុំនិយាយមិញអួដើមកអធិស្ឋានផងបងប្អូនអរគ្នាដោយសារតែខ្ញុំហួសចិត្តហើយយើងយកអារម្មណ៍ដែលជាម្ដាយបាទស្រឡាញ់កូនកូនខ្លាំងមែនតើស្មើជីវិតណាបាទបងប្អូនដឹងហើយថាកូនកូនពីតូចសួរថាម្ដាយសូម្បីតែសម្ោចវាក៏មិនឲ្យសម្ោចវាផងគឺថាវាយសម្ោចនឹងតតែងាប់បងប្អូនបាទគឺអត់ឲ្យខាំកូនគាត់ទេប៉ុន្តែដល់ពេលដែលកូនខំដឹងក្តីទៅហេតុអីក៏មកយកចិត្តទុកដាក់ចំពោះម្ដាយអញ្ចឹងអត់មានខ្វល់ខ្វាយសួរនាំម្ដាយថាម៉ែសុខភាពយ៉ាងម៉េចហើយម៉ែត្រូវថែសុខភាពម៉ែកុំប្រហែសឲ្យសោះណាបាទហើយយ៉ាងហើយណាក៏ឲ្យគាត់ទៅនៅជាមួយកូនណាម្នាក់ក៏បានដែរបាទបងប្អូនទាំងអស់គ្នានឹងឃើញវីដេអូនេះហើយជួយដល់គាត់ផងបាទគាត់មានក្តីសង្ឃឹមចង់ក្រោយលើបងប្អូនទាំងអស់គ្នាហើយព្រោះកូនកូនគាត់គាត់មិនអាចរំពឹងទេទេព្រោះកូនកូនគាត់លែងយកចិត្តទុកដាក់លែងខ្វល់ខ្វាយពីម្ដាយដល់កំសត់ម្នាក់នេះហើយបដាបដាឲ្យគាត់នៅតែឯងមើលជំងឺចាស់ជរានៅតែឯងចេះបាទពិតជាកំសត់មែនតើនេះកំប៉ុងអេចាយដែលគាត់រើសសន្សំអញ្ចឹងហើយគាត់ចាស់ដែរគាត់រើសដើម្បីឲ្យពេលគាត់អត់លុយខ្លាំងគាត់យកទៅលក់ឲ្យគេយកលុយមកទិញម្ហូបទិញបាយបងប្អូនគឺឆ្នាំងគាត់ណាបាទប៉ុន្តែសំខាន់មានតែឆ្នាំងទៀតណាអត់មានអត់មានកអត់មានបាយអត់មានអីទេបងប្អូនអើយ បាទអ្នកចិត្តខាងឲ្យបាយឲ្យកអីអីហូបចឹងណាបងប្អូនបាទនេះមានតែជ្រុញមានតែអីហ្នឹងហើយមានតែទឹកតែគាត់ដាំហ្នឹងនៅតែឯងនេះបងប្អូននេះទឹកតែនេះនេះឃើញទេបងប្អូនបាទទឹកតែទឹកថ្នាំអម ទឹកតែអូយបងប្អូនអើយនេះកំសត់មែនតែនបាទនេះទឹកតែនៅតែឯងហ្នឹងបងប្អូនអើយបាទមានអីទៀតបងប្អូនអើយហើយប្តីរបស់គាត់ហ្នឹងកាលពីយូរណាស់មកហើយហ្នឹងដោយសារតែគាត់មានអ្នកថ្មីអញ្ចឹងទៅក៏គាត់មិនអាចនៅជាមួយគាត់សុខចិត្តនៅតែឯងអញ្ចឹងរហូតដល់ចាស់ជរាអញ្ចឹងទៅប៉ុន្តែបាយជាកូនរបស់គាត់មិនយកចិត្តទុកដាក់បងប្អូនអើយអានមែនតែននៅលុបឡើងឯងអាចល្ងាហើយភ្លៀងមកម្ដងម្ដងថ្លង់មែនតែនបងប្អូនអរគ្នានេះបាទនៅដីនៅផ្ទះរបស់គាត់ពីមុនប៉ុន្តែឥឡូវគាត់ចែកឲ្យកូនហើយប៉ុន្តែកូនអត់បានយកចិត្តទុកដាក់ទេបងប្អូនអើយអាណិតគាត់មែនតែន បាទអញ្ចឹងអរគុណមែនតើទៅដល់បងប្អូនទាំងអស់គ្នាបាទសង្ឃឹមថាបងប្អូននឹងឃើញវីដេអូនេះហើយជួយដល់គាត់ផងខ្ញុំមានពាក្យពេចន៍អីទេមានតែចុងក្រោយអរគុណដល់បងប្អូនទាំងគ្នាបាទខ្ញុំបាទបើមានចំណុចលូតលាស់ខ្វះខាតត្រង់ប្រការណាមួយមិនសមរម្យក៏សូមខន្តីអភ័យទោសដល់ខ្ញុំទាំងក្របការងារផងសូមអរគុណនិងសូមលំអរកាយគោរពលា។